យ៉ាងម៉េចនឹងចំណានយប់ហើយមិនមិនចូលបន្ទប់គេអ្នកគ្រូខ្ញុំចង់ដូរកន្លែងព្រោះអ្នកនៅបន្ទប់ខ្ញុំជាងការ៉ាអូខេរហូតខ្ញុំចង់បានបន្ទប់មួយតែម្នាក់ឯងมันបានតែចំណានសាលាយើងតម្រូវឲ្យបន្ទប់ស្នាក់នៅមួយត្រូវមានយ៉ាងតិចសោះ2នាក់តែមិននៅជាមួយសោះអញ្ចឹងខ្ញុំចង់ទៅផ្ទះម៉ាក់ខ្ញុំវិញមិនអីទេចាំអ្នកគ្រូឲ្យគ្រប់គ្នារើសដៃគូស្នាក់នៅដែលខ្លួនពេញចិត្តប៉ិនមែនអ្នកគ្រូខ្ញុំដូចអៀនណាកុំកាត់ដេកផ្ដាសសិស្សប្រុសត្រូវនៅជាមួយសិស្សប្រុសដដែលទេចុះអ្នកគ្រូថាយើងអាចរើសបានខំតែអៀនចាំគ្រប់ប្រជុំស្វែងរកដៃគូព្រមបន្ទប់ឡើងវិញចុះអ្នកគ្រូបើដាក់ចំអ្នកចម្រៀងទៀតទៅធ្វើមិនទៅលើកនេះសិស្សជាអ្នកសម្រេចរើសដោយខ្លួនឯងគ្រាន់តែសួរនាំគ្នាទៅវិញទៅមកបើយល់ថាត្រូវគ្នាចាំស្នាក់នៅជាមួយគ្នាអឺបានអ្នកគ្រូគ្រប់គ្នាថ្ងៃនេះអ្នកគ្រូចង់ឲ្យសិស្សទាំងអស់សម្រេចចិត្តរើសដៃគូស្នាក់នៅដែលខ្លួនពេញចិត្តតែសិស្សប្រុសនៅជាមួយសិស្សប្រុសសិស្សស្រីនៅជាមួយសិស្សស្រីដដែលអូអ្នកគូវើយខ្ញុំគីសមុខខ្លាំងអញ្ចឹងគ្មានណាគេចូលចិត្តខ្ញុំទេខ្ញុំក៏សមុខដែរនៅបន្ទប់ជាមួយខ្ញុំហ្មងតែអញ្ចឹងអ្នកគ្រូខ្ញុំចូលចិត្តរបាំអ្នកគ្រូអ្នកគ្រូខ្ញុំក៏ចូលចិត្តរបាំណាស់អញ្ចឹងនៅជាមួយគ្នាបានហើយខ្ញុំចូលចិត្តបោកទាហើយយប់ឡើងខ្ញុំផោកច្រើនទៀតខ្ញុំចូលចិត្តបងទាដែរហោមដូចគ្នាគេលឿនចិត្តអស់ហើយធ្វើមិនទៅខ្ញុំអ្នកគូអ្នកគូខ្ញុំចូលចិត្តមើល Star Wars អូចាំនៅមួយខ្ញុំទៅខ្ញុំចូលចិត្តមើល Star Wars ដែរល្អហើយអញ្ចឹងចូលចិត្តចិត្តតែតែអ្នកចូលចិត្តដូចគ្នាច្រើនយកកន្លងផុតទៅចំណានមិនអត់ចូលគេងខ្ញុំគេងអត់លក់ហេខ្ញុំចង់ទៅផ្ទះវិញចុះក្រែងរកសិស្សចូលចិត្តស្តាប់ដូចគ្នាហើយតាមែនចង់គ្រាមពិភពកាយខ្ញុំចូលចិត្តផងហើយចុះស្អីគេទៅស្តាប់នឹងគឺសង្គ្រាមតារាតារាគេឆ្លោះគ្នាតាម Facebook ហ្នឹងអ្នកគ្រូគេជេរគ្នាគេថាអស់គ្នាការជាសង្គ្រាមក្នុងពិភពតារាមិន Star Wars Jedi ដូចខ្ញុំចូលចិត្តទេអ្នកគ្រូអើយវាយ៉ាប់ជាងអ្នកជាងខារ៉ាអូខេទៀតអូសង្គ្រាមតារា Facebook ហ្នឹងអ្នកគ្រូមើលដែរតាអីម៉ាមីខ្ញុំចង់ទៅផ្ទះ